ជាជំនួយដែលអាមេរិកបានអះអាងថារដ្ឋាភិបាលខ្មែរនាសម័យនោះបានខ្ចីដើម្បីទិញម្ហូបអាហារលោកវិលយាមហាត់អគ្គរដ្ឋទូតអាមេរិកប្រចាំនៅទីក្រុងភ្នំពេញបានបន្តទៀតថាកម្ពុជាមិនគួរបណ្តោយបណ្តោយឲ្យបំណុលនេះកើនឡើងជិតប្រាំរយលៀនលើពេលបច្ចុប្បន្ននេះបន្ទាប់ពីបំណុលនេះបានកើនឡើងពី200 ដុល្លារនឹងព្យាយាមចរចាដើម្បីលុបបំណុលនេះចោលឬក៏បង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌ផ្សេងៗប៉ុន្តែគ្មានលទ្ធផលនោះឡើយរដ្ឋាភិបាលកម្ពុជាដែលទទួលបរាជ័យនៅក្នុងការចរចាលុបបំណុលនេះជាច្រើនឆ្នាំមកហើយនោះក៏គ្រោងនឹងយកបញ្ហាបំណុលនេះទៅចរចាជាថ្មីជាមួយនឹងរដ្ឋបាលរបស់លោកដូណាល់ត្រាំ លោកដូណាល់ត្រាំដែលកម្ពុជាបានព្យាយាមខិតជិតទៅរកលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាក់ថារដ្ឋាភិបាលនឹងបន្តពិភាក្សាសារជាថ្មីម្ដងទៀតជាមួយនឹងរដ្ឋបាលលោកដូណាល់ត្រាំចំពោះបំណុលដែលកំពុងកើនឡើងនេះលោកផៃស៊ីផានបានហៅបំណុលនេះថាជាបំណុលជីវិតនិងឈាមរបស់ប្រជាជនកម្ពុជាដែលបានស្លាប់ក្នុងភ្នាក់ភ្លើងសង្គ្រាមនៅក្នុងទសវត្សរ៍ទី 70ដោយសារតែគោលនយោបាយបរទេសរបស់អាមេរិកន
ដែលបានបង្ហាញពីបំណងរបស់អាមេរិកថាគឺជាសម្ពាធនយោបាយ ចំណែកស្ថានទូតអាមេរិកប្រចាំនៅក្នុងទីក្រុងភ្នំពេញបានអះអាងថាការប្រឌិតព័ត៌មានទាក់ទងទៅនឹងការធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកដោយមិនបាច់មានទិដ្ឋាការសម្រាប់ប្រជាជនកម្ពុជាគឺជាព័ត៌មានមិនពិតនោះទេជនជាតិកម្ពុជាត្រូវតែដាក់ពាក្យសុំទៅទីក្រុងសហរដ្ឋអាមេរិកដដែលបើទោះបីជាគេមានបំណងស្នាក់នៅសហរដ្ឋអាមេរិករយៈពេលណាក៏ដោយ កណៈកម្មការផ្ដាល់ភាពស្របច្បាប់ដល់ពលករកម្ពុជានារសៀលថ្ងៃទី6កុម្ភៈឆ្នាំ2017នេះបានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងការងារថៃនៅទីស្តីការក្រសួងការងារថៃវត្តមានរបស់គណៈប្រតិភូខ្មែរនៅប្រទេសថៃដែលដឹកនាំដោយលោកហ៊ុនម៉ាណែតកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺដើម្បីស្នើសុំភាគីថៃសហការបង្កើនចំនួនការិយាល័យនិងលទ្ធភាពបង្កើនល្បឿនបើកផ្ដាល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបាន ពលករកម្ពុជាទៅធ្វើការនៅបរទេសជូនដល់ពលករកម្ពុជាសូមស្ដាប់ញឹមសុផលប្រទេសថៃបានឯកភាពអនុញ្ញាតឲ្យគណៈកម្មការផ្ដល់ភាពស្របច្បាប់កម្ពុជាចុះធ្វើការបើកផ្ដល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេស OCWC ជូនពលករកម្ពុជាដែលធ្វើការនៅតាមរោងចក្រសហគ្រាសដែលមានប្រើប្រាស់ពលករកម្ពុជាចាប់ពី80នាក់ឡើងទៅដោយផ្ទាល់
การสำเร็จระบบพิธีไทยโดยชนะบานเพื่อล้างบรรทออปีเมียนจุ่มนัวปีเพียสามวยในกระทรวงการเงินไทยระวิ่งลูกหุ่นมาไหนอนุกรณ์การมกาปดอลเพียบสอบฉบับดอลปุลกอกรรมปีเชียหนึ่งรัฐมนตรีการเงินไทยโลกสิริชัยดิสตาคุล เชียร์รัฐบาลบันทามปีเลกาเรียไลบาร์ดอลเพียบสอบฉบับได้เมียนสลับในขนงสถานไอเอเกอรตูดกัมพูชีประจำตีกรงบางเกาะเพื่อกีไทยบานไอกระเพียบอนุญาตเอากัมพูชีบาร์การยาไลดอลเพียบสอบฉบับจำนวนปรำกันไลเหมือนไทม์เทียดได้เมียนตีตั้งสถานในขนงแคดสมุดประการชนบุรีพัทธมธานีฉะทรงสาวนังแคดระยองเพื่อกีไทยนังจูนนำนังดอลกัมพูชีในตีตั้งแต่งปรำกันไลทำไมหนู เลือกปีนี้เพื่อกีไทยหนึ่งอนุญาตออยกัมพูชีจับดาวเจ้าโปรโมเตอร์ในหนึ่งบัญชีสังเกตดอลปุลกอกัมพูชีได้เมียนบันปอซีจุมปูหลังเบงกล่าวไปได้การยาไลบาดอลเพียบสลับฉบับดอลปุลกอกัมพูชีทำไมแต่งปรามนี้ดำเนินการเตยดอยรลุนมวยเบงเตียนการยาไลอันเตาประเภทไทยในกรบตีตั้งหนึ่งปอลตุทากาสนะในดอลปุลกอกัมพูชีแต่งลายนะได้เมียนบันปอซีจุมปู สำหรับฉบับหนึ่งตัวบานลิขิตฉลองแดนลิขิตเพื่อดำเนินหนึ่งบันโอซีดับเบิลยูซีปีคณะกรรมการปลอดเพียบสำหรับฉบับระบบคอมพิวเตอร์จมวิเคราะห์ในเพื่อกีจังปีบานบังเกิดกรมการเงินจำพวกเกิดมุ้ยดำเนินเรียบจำแผนการสกรรมเพียบอนุวัตเนื้อสมาร์ตได้กิจประชุมนี้ได้กำหนดเปลี่ยนเวลาอย่างยุดดับปรามทั้งไงดอกกรมการเงินจำพวกเกิดดำเนินดัดเจนแผนการสกรรมเพียบสำหรับอนุวัต สมัยจะทาเกิดประชุมดังใบสำรวจการเงินบรรทายมองหนึ่งมองบำราเสวาดอลปลกอกรรมปีเชียในประเทศไทยในปีนี้บานทเวลังบรรทออปีกระทรวงการเงินของปีเชียเจ้งสกเรย์จูนนำนังการปิดไทยที่บนคายกุมเพะชั้นปีปอนด์ปรับปีขนมโกลบอมน้องปลอดเพียงงี้สู้ดอลปลกอกรรมปีเชียได้กำปองทเวการในขนมประเทศไทย ได้ไล่แต่ต้องกันนึงเรื่องจุ่มลูกในคลีนในขนมขาดกบฏอาจจะการออมสลัดดับบงขาดกบฏบานสำหรับสะสู่จุนสงสัยแต่งดับใบเนื้อนู่นหรือหายในไงนี่ก็บรรดาประเด็นเนี้ยมันตอนบานสำหรับจับประกันอะไรดีนี่ประตามเมทีวีกาปีก็ได้เอาจุนจบสงสัยการสู้จุ่มลายในไงนี่คือบรรทออปีมันตรีนกบาลจุดเททอบานจับขลุนปุ๊กเกออาจจะเป็นปีไทยหรือหมกจำในโลกคำวิสนาประเทียนปาเอลดีพีบานตุ่มลีไอเดิงทามาดงในจุ่มลูกนู่นคือเมียนได้ระบบ มนตรีจอนขั้วรบบักกระทรวงมหาดไทยการปีไงตีปีใครกลุ่มแพร่สัปดาห์มุนอริยรัฐปิบาลกัมพูชีบานประกอบสืบจูนกระทรวงรีบจำแดนใดนกรุปนิยกรรมหนึ่งสำนักก็หาลูกใส่สวยสุพรรณประเทียนกรมหุ่นพานอิมิตเอาโจรมดอสไรบรรจบวิเวียดได้ที่ระเบียงกรมหุ่นหนึ่งปวารจำนวนประมาณร้อยห้าสิบบุญครูซาลูกใส่สวยสุพรรณประเทียนกรมหุ่นพานอิมิตบานบรรเจาะประวัติบารังอันตรายชิดในโรซิลทั้งไงจันนิธา ลูกเสร็จเตปแต่ตัวบ้านเสกได้จูนดำเนินระบาดตีได้การกระนั้นรัฐมนตรีแต่เหมือนตอนบ้านแต่ตัวลิขิตก็อันเจนปีคางกระทรวงแดนใดในลายตียังนากระดอยลูกเสร็จสวยสุพรรณเป็นเจ้าท่าลูกเสร็จชิมนุสอัศอมรีเรียหนึ่งโจรวงดัสไรวิเวียดในทีนี้ดำใบสไวรกยุติทอจูนคลุนไอทองได้ต่อแต่นี้สมัยจีนสดับประสาหรับลูกเสร็จสวยสุพรรณได้จะการเรียบจำจูนดัสไรสุพรรณ ตั้งแต่ฟงไอ้ที่หายก็ยังเรียนโจรมลำไยรอการพัฒนาเขาถือไอ้ยังอ๋อแล้วยังสั่งบ้านพัฒนาไอ้ลำดังตั้งประมาณนั้นที่เปิดพัดผ่องไว้ตั้งแต่เมื่อเช้ามาจับได้ยังมาลงเพียงไม่ทักยังเตือนลองมวยก่อนยังมันยังเตะฟอนไอ้ฟองไอ้ได้ได้ในจุดปุ๊กไอ้ไอ้จังมีนในในยังติงตั้งปีนำการสักการมวยการปีไหนหนึ่งให้ดาวเปรย์หวยใช้ปุ่นนั่งต้มข่อยมาจับได้เพียงแผ่นบนต่อมไทยเนี้ยดักทับบนแผ่ จำนวนท่าจำอ้อบันริรธาบาลช่วยสายเชื้อโรคการปฏิมันยังริเรียบหัวเอี่ยมอัดบันเฟอร์บันรุกรดเอี่ยมอ้อจำในจุ่มเป็นปอดมีนี่ยืนนั่งมีนสายจุนกันตาลุมอัดในขนมในตีประกาศกัมพูชีประจำแห่งรบยืนในไทยสายจุ่มเป็นต่อติด ในประกาศกระทรวงปริธานบาริบจำเวทีการสตรีปีกาคาปีนังอภิเรตทุนเทียนทอมิจิตกรัมวัตเมียนอรบันโลกอรบมันไรไซสัมอัลมันเต้นเต้นนี่มันแมนจิลึกตีมวยตีให้ก็มันแมนจิลึกจงกรายได้ได้กระทรวงปริธานบาริบจำกรรมวิธีซิงซิงบังฮันตีกาขัดคำการทุกการเงียบบักลวนกรรมวิธีดาริบจำได้กระทรวงปริธานเมียนจิโฮไฮมันดัดนี้เฟอร์เอาซาเทระนักมติการจงเอาชงเอาทาตากระทรวงปริธานกรรมการดักนอมอรบันโลกไซสัมอัลบังการบ้านเสมาตะพัลเอาไว้คลาสสำหรับจิต
អង្គការសុខភាពពិភពលោកបានបង្ហាញថាប្រជាជនកម្ពុជាជាពិសេសបុរសមានអត្រាកើតនិងស្លាប់ដោយសារតែជំងឺមហារីកថ្លើមខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយមានចំនួនអ្នកកើតប្រហែលជា2200ករណីនៅក្នុងមួយឆ្នាំដែលនៅក្នុងនោះជាង90%នៃអ្នកជំងឺបានទទួលមរណភាពរបាយការណ៍នេះបានបង្ហាញនៅក្នុងសិក្ខាសាលាលើកទី2ស្តីអំពីបច្ចេកទេសអង់ឌូស្តូ ជាងសុំងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីនៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានចេញមុខការពារសមាភិកីលោកពូទីនជាថ្មីនៅចំពោះមុខមហាជនអាមេរិកាំងលោកត្រាំបានបញ្ជាក់ថាលោកនឹងបន្តបង្កើនទំនាក់ទំនងនិងបន្តនិយាយជាមួយនឹងលោកពូទីនដើម្បីស្វែងរកកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយឲ្យបញ្ហាពិភពលោកជំហរគាំទ្ររបស់លោកពូទីនជាថ្មីរបស់លោកដូណាល់ត្រាំនេះបានរងការរិះគន់យ៉ាងខ
ទោះហ្វុកញូសនាថ្ងៃអាទិត្យម្សិលមិញដែលលោកដូណាល់ត្រាំបានបញ្ជាក់ជាថ្មីពីឆន្ទៈរបស់លោកក្នុងការស្វែងរកទំនាក់ទំនងល្អប្រសើរជាមួយលោកប្រធានាធិបតីរុស្ស៊ីពូទីនលោកដូណាល់ត្រាំបានបញ្ជាក់ច្បាស់ថាលោកគោរពលោកពូទីនតែនេះមិនមែនមានន័យថាលោកនឹងយល់ស្របតាមលោកពូទីននោះទេនឹងថាលោកពូទីនជាមេដឹកនាំក្នុងប្រទេសរបស់គាត់ហើយគេគួរតែមានទំនាក់ទំនងល្អជាមួយរុស្ស៊ីជាជាងមានទំនាក់ទំនងតានតឹង ឆ្លើយនឹងចំណាប់អារម្មណ៍របស់អ្នកកសែតដែលថាលោកពូទីនជាឃាតករលោកដូណាល់ត្រាំបែរជាបង្វែរចម្លើយគួរឱ្យភ្ញាក់ផ្អើលដោយចោទជាសំណួរបកវិញថាតើអស់លោកអ្នកគិតថាប្រទេសរបស់យើងពិតជាគ្មានកំហុសឬចម្លើយបកជាសំណួររបស់លោកដូណាល់ត្រាំរបៀបនេះបានទទួលរងការរិះគន់ចាស់ដៃភ្លាមៗពីក្រុមអ្នកប្រឆាំងក៏ដូចពីសមាជិកខ្លះនៅក្នុងគណៈបក្សសាធារណរដ្ឋរបស់លោកត្រាំ លោក Mitch McConnell ប្រធានក្រុមសាធារណរដ្ឋនៅប្រសិទ្ធភាពបានថ្លែងថាគេពិតជាមិនអាចប្រៀបប្រដូចពីការគិតនិងការធ្វើរបស់រុស្ស៊ីទៅនឹងការគិតនិងការធ្វើរបស់អាមេរិកបានទេសម្រាប់លោក Michael McFaul ដែលជាអតីតអគ្គរដ្ឋទូតអាមេរិកប្រចាំរុស្ស៊ីនិងជាអតីតទីប្រឹក្សារបស់លោកអូបាម៉ាបានចាត់ទុកចំណាប់អារម្មណ៍របស់លោកត្រាំថាជារឿងមិនអាចទទួលយកបានទេ យ៉ាងណាក៏ដោយលោកដូណាល់ត្រាំបានពន្យល់ថាលោកចង់ចាប់ដៃជាមួយរុស្ស៊ីនៅក្នុងយុទ្ធនាការប្រឆាំងនិងភេរវកម្មនិយមបើរុស្ស៊ីជួយយើងនៅក្នុងយុទ្ធនាការប្រឆាំងនឹងអង្គការរដ្ឋអ៊ីស្លាមនិងភេរវកម្មនិយមគឺជារឿងល្អណាស់នេះជាការពន្យល់របស់លោកដូណាល់ត្រាំ ជាងងាកមកនិយាយតកតងជាមួយនឹងការរីកសាយភាយនៃប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញសង្គមអ្នកប្រើប្រាស់អាចស្វែងរកព័ត៌មានផ្ដាល់ព័ត៌មានចែកចាយព័ត៌មាននិងរូបភាពនានាបានយ៉ាងងាយស្រួលក៏ប៉ុន្តែរូបថតរូបភាពវីដេអូឬក៏ព័ត៌មានទាំងអស់នោះមិនប្រកាសថាជាការពិតទាំងអស់នោះទេដែលបញ្ហានេះបាននឹងកំពុងតែបង្កបំពុលសង្គមដែលវាជះឥទ្ធិពលទៅលើការយល់ឃើញនៃមតិសាធារណៈជាក់ស្ដែងការបោះឆ្នោតប្រធានាធិបតីនៃសហរដ
ពលរដ្ឋមានមិនប៉ះទាំងនោះហ្វាក់ញូឬព័ត៌មានខ្លាំងៗនេះកំពុងតែត្រូវបានអាជ្ញាធរប្រទេសធំៗនៅអឺរ៉ុបជាក់ស្ដែងប្រទេសបារាំងពិចារណារកវិធានការទប់ស្កាត់វាចំណែកនៅថ្ងៃទី20សំទោសចំណែកនៅថ្ងៃទី6កុម្ភៈនេះ នៅថ្ងៃចន្ទទី6កុម្ភៈនេះបេសកកម្មជំនួយរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសអាហ្វហ្គានីស្ថានបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំ2016ស្ដីពីចំនួនជនស៊ីវិលស្លាប់និងរបួសនៅក្នុងប្រទេសអាហ្វហ្គានីស្ថានរបាយការណ៍បានប្រាប់ឲ្យដឹងថាមានជន មានជនស៊ីវិលអាហ្វហ្គានីស្ថានជាង11,518នាក់បានស្លាប់ឬរបួសនៅក្នុងឆ្នាំ2016កន្លងទៅនៅក្នុងនោះមាន1%ជាកូនក្មេងសូមស្ដាប់គុតគុនធារាក្នុងចំណោមជនស៊ីវិលរងគ្រោះទាំង11,419រយដល់8នាក់ក្នុងឆ្នាំ2016មានស្លាប់ចំនួន4,419នាក់និងរបួសចំនួន7,619នាក់ពលមានការកើនឡើងចំនួន3%បើធៀបនឹងឆ្នាំ2015
ដោយឡែកចំនួនជនរងគ្រោះជាកូនក្មេងមានជាង3500នាក់ពលមានការកើនឡើងប្រមាណជាង25%បើធៀបនឹងឆ្នាំ2015ហើយក្នុងនោះមានប្រមាណជាពាក់កណ្ដាលបានរងគ្រោះដោយចំនួនប្រដាប់អាវុធរវាងកម្លាំងរដ្ឋាភិបាលនិងពួកឧទ្ទាមរួមទាំងដើរជន់ក្របមានមិនទាន់ផ្ទុះដែលភាគីចំនួនបានបង្កាយចោល នេះបើតាមការបញ្ជាក់របស់បេសកកម្មជំនួយនៃអង្គការសហប្រជាជាតិប្រចាំប្រទេសអូហ្គានីស្ថានម៉ានូអានៅក្នុងរបាយការណ៍របស់ខ្លួនយោងតាមរបាយការណ៍ដដែលកំណើនចំនួនជនរងគ្រោះក្នុងឆ្នាំ2016ជាសក្ខីកម្មមួយដែលបញ្ជាក់ពីកំណើនអសន្តិសុខនៅទូទាំងប្រទេសអូហ្គានីស្ថានពិសេសក្នុងខេត្តទាំង30បួនលោកស្រីដានីយ៉ែលបែលនេះជាការសិទ្ធិមនុស្សនៃម៉ានូអាបានគូបញ្ជាក់ពីកំណើនជនស៊ីវិលរងគ្រោះដោយការប្រយុទ្ធនៅលើសមរភូមិដោយអំ
ក៏បានរាប់បញ្ចូលពីប្រតិបត្តិការផ្លូវអាកាសរវាងកម្លាំងទ័ពរដ្ឋាភិបាលនិងសម្ព័ន្ធមិត្តអាមេរិកដែលបានសម្លាប់មនុស្ស560នាក់ក្នុងនោះមានជនស៊ីវិលស្លូតត្រង់ចំនួន250នាក់ សូមជម្រាបជូនថាតាំងពីឆ្នាំ2009មកម្លេះដែលស្ថាប័នរបស់អង្គការសហប្រជាជាតិមួយនេះបានផ្ដល់តួលេខប្រចាំឆ្នាំស្ដីពីចំនួនជនស៊ីវិលអាហ្វហ្កានីស្ថានរងគ្រោះដោយសារសង្គ្រាមផ្ទៃក្នុងគិតមកទល់ពេលនេះចំនួនផ្ទៃក្នុងបានបណ្ដាលឲ្យមាននៅស្លាប់ 24,300 នាក់នឹងរបួស 43,340នាក់តាមម៉ានូអាចំនួនជនស៊ីវិលរងគ្រោះបានកើនឡើងខ្លាំងនៅក្នុងតំបន់ធំៗចំនួន5ក្នុងចំណោមតំបន់ធំៗទាំង8ពិសេសនៅប៉ែកខាងត្បូងដែលមានជនស៊ីវិលរងគ្រោះជិត3,000នាក់ក្នុងនោះមានស្លាប់1,056នាក់ ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកបណ្ឌិតលីសុខៀងជានាយកមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងដែលជាគម្រោងមួយរបស់មជ្ឈមណ្ឌលឯកសារកម្ពុជានៅពេលខាងមុខនេះលោកបណ្ឌិតលីសុខៀង នឹងអវិជ្ជមានរបស់ផែនការនេះលោកបណ្ឌិតក៏បានដកស្រង់ការលើកឡើងរបស់អតីតតិហ៊ានខ្មែរក្រហមម្នាក់ថាផែនការកក្រំធ្វើឲ្យតិហ៊ានខ្មែរក្រហមមួយចំនួនជ្រៀតចូលមកក្នុងប្រទេសវិញជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងសឿងភិរៈនិងលោកលីសុខៀងអាចារ្យមកខ្ញុំសូមជម្រាបសួរលោកបណ្ឌិតលីសុខៀងបាទ បាទសូមជម្រាបសួរបាទសូមជម្រាបជូនមនស្ដាប់ថាលោកបណ្ឌិតលីសុខៀងគឺជានាយកមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងនៅប្រមាណថ្ងៃមុននេះអ្នកនយោបាយកម្ពុជាមានទាំងគណៈបកប្រឆាំងទាំងគណៈបកកម្មាធិការបានលើកឡើងពីផែនការកោប្រាំដោយបានប៉ះទង្គិចពាក្យសម្ដីគ្នាផងដោយការបញ្យលផ្សេងៗគ្នាលោកបណ្ឌិតលីសុខៀងតើលោកអាចបញ្ជាក់បានទេថាតើអ្វីជាផែនការកោប្រាំបាទពាក្យថាផែនការកោប្រាំនេះគឺមានការឲ្យនិយមន័យនៃការយល់
ហើយថាផែនការក5នេះពាក្យថាកខាងមុខនោះមានន័យថាកកាពីបាទចំពោះអ្នកផ្សេងវិញគេថាកកាពីនោះមានកក5ក6អីចឹងទៅក5នៅខាងព្រំដែនចឹងទៅក6នៅជុំវិញក្បាត់ក្រុងអីចឹងទៅក្បាត់ក្រុងភ្នំពេញយើងចំពោះអ្នកខ្លះគឺគេឲ្យនិយមនៃកំណត់ពាក្យថាក5នេះគឺមានន័យថាជាការបំផ្លាញជំរកខ្មាំង ការបិទព្រំដែនការដូចថាការហុំព័ទ្ធក្រុមគេហៅថាក្រុមចលនាតស៊ូបាទហើយការពង្រឹងរបបសាធារណរដ្ឋប្រជាមានកម្ពុជានិងការដកកងទ័ពវៀតណាមចេញពីកម្ពុជានៅក្រុមឆ្នាំ80អញ្ចឹងមានន័យថាកកាកាដែលនឹងទាំងអស់ទាំង5ហ្នឹង ក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងចាប់ពីការដួលរលំនៃរបបខ្មែរក្រហមឆ្នាំ79ហ្នឹងក្រុមខ្មែរក្រហមបានដកថយទៅកាន់ព្រំដែនកម្ពុជាថៃហើយក្រុមនេះក៏បានកកើតជាចងជាក្រុមឡើងវិញនិងបន្តការតស៊ូប្រដាប់អាវុធជាមួយនឹងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលកាលនោះ
ក៏មានការឧបត្ថម្ភគ្រប់គ្រងពីកងទ័ពសមាជិកវៀតណាមដូច្នេះសង្គ្រាមឧទាមឬក៏សង្គ្រាមប្រជាជននឹងគឺបានបន្តរហូតតាំងពីឆ្នាំ79រហូតដល់90ដូច្នេះហេតុអីបានជាមានចលមានគុលផែនការក 5 នេះគឺរបបសាធារណរដ្ឋប្រជាមានកម្ពុជាគាត់គិតឃើញថាជំរករលាក់ខ្លួនរបស់ក្រុមតស៊ូគឺមាននៅក្នុងព្រៃហើយបន្តការ យាយីឬក៏រំខានទៅដល់របបគ្រប់គ្រងដែលរបស់គាត់ដូច្នេះហើយគាត់ក៏លើកជាផែនការនេះឡើងគឺដើម្បីកែនកម្លាំងប្រជាជននៅតាមភូមិឃុំទូទាំងប្រទេសទៅធ្វើការកសាងគេហៅថាខ្សែបន្ទាត់មួយគឺកាប់ព្រៃដើម្បីសម្អាតកុំឲ្យមានក្រុមចលនាតស៊ូនឹងនៅបានទៀត ដូច្នេះហើយគឺមានការកែនកម្លាំងទៅទាំងស្ម័គ្រចិត្តទាំងបង្ខំគ្រប់រូបភាពដើម្បីទៅជួយការពារកុំឲ្យមានការលុកលុយចូលរបស់ក្រុមតស៊ូហើយខ្ញុំគិតថាអានេះជាវិធានការមួយដែលមានភាពចាំបាច់ក្នុងការកសាងឬក៏ការពាររដ្ឋមួយដែលហាក់ដូចជានៅទន់ខ្សោយនៅឡើយពីការទាមទារយកអំណាចវិញរបស់ក្រុមខ្មែរក្រហមជាពិសេស ដែលជំនាន់នោះបាទអរគុណលោកនីសុខៀងដោយលោកបានដឹងស្រាវជ្រាវថ្មីថ្មីនេះអ្នកនយោបាយគណៈបពាឆានោះក៏បានលើកឡើងថាផែនការក 5 ជាផែនការរៀបចំដោយវៀតណាមដើម្បីបន្តសម្រាប់ជនជាតិខ្មែរក្រោយពីរបបខ្មែរក្រហមប៉ុលពតនោះបានដួលរលំនៅឆ្នាំ1969ចំពោះលោកដែលជាអ្នកស្រាវជ្រាវនឹងតើលោកយល់ឃើញបែបណាដែរចំពោះការលើកឡើងបែបនេះបាទខ្ញុំមិនមានការបកស្រាយឬក៏យល់ថាការបកស្រាយរបស់ ភាគីណាមួយត្រឹមត្រូវឬខុសទេប៉ុន្តែខ្ញុំគ្រាន់តែលើកចេញអំពីការស្រាវជ្រាវរបស់ខ្ញុំគឺថាខ្ញុំយល់ថាដោយសារតែប្រទេសយើងកាលនោះវានៅក្នុងស្ថានភាពមានសង្គ្រាមដូច្នេះពលរដ្ឋមួយៗគឺមានកាតព្វកិច្ចការពារជាតិរបស់ខ្លួនការពារសហគមន៍របស់ខ្លួនដើម្បីឲ្យរស់នៅបានសុខសាន្តដូច្នេះហើយ ខ្ញុំគិតថាវាជាភាពចាំបាច់ក៏ប៉ុន្តែយើងក៏មិនភ្លេចដែរដោយសារតែផែនការនេះវាបានធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតរបស់អ្នកដែលចូលរួមទៅក្នុងផែនការនេះគឺមានច្រើនដោយសារតែមានអ្នកខ្លះត្រូវមីនអ្នកខ្លះទៅកាប់ព្រៃទៅត្រូវមានការប៉ះទង្គិចគ្នារវាងកងកម្លាំងប្រដាប់អាវុធអ្នកខ្លះក៏គ្រុនចាញ់ ដោយសារមូលហេតុផ្សេងៗគ្នាគ្មានឆ្នាំព្យាបាលត្រឹមត្រូវបាទដូច្នេះហើយផែនការនេះត្រូវបានគេមើលឃើញថាប្រជាជនគាត់មានការដូចថាខ្លាចរអាដោយសារតែការដែលគ្រោះថ្នាក់មានកម្រិតខ្ពស់បាទ ប្រជាពលរដ្ឋដែលត្រូវបានប្រមូលទៅក្នុងផែនការក 5នឹងភាគច្រើនពួកគាត់នឹងស្លាប់ដោយសារអ្វីដែរបាទដោយសារតែជន់មីនដោយសារតែកាប់ដើមឈើទៅរលំលើគ្នាដោយសារតែសេវាសុខាភិបាលពេទ្យនឹងគឺថាមិនបានគ្រប់គ្រាន់ទេពីនៅក្នុងសមរភូមិមកអញ្ចឹងហើយដោយសារតែជំងឺគ្រុនចាញ់ บ่ามีมูลเหตุจราจรให้เนี่ยสราวชื่อได้ខ្ញុំបានទៅពេលដែលខ្ញុំធ្វើការសិក្សាស្រាវជ្រាវទៅមានអ្នកស្រាវជ្រាវមុនៗហ្នឹងខ្ញុំមើលឃើញថាអ្នកខ្លះវាតម្លៃរហូតដល់ទៅ80ទៅ90%ដែលទទួលរងនៅគេហៅថាជំងឺរំកាត់ពេលដែលឆ្លងមកវិញនៅពេលដែលចូលរួមនៅក្នុងចលក្រុមផែនការនេះបាទអ្នកដែលសិក្សាស្រាវជ្រាវហ្នឹងគាត់ឈ្មោះ เอมอราดาลูซิโอลีบ่าจิบุคลิกไพรเวทมาปีบ่เตគាត់នេះជាការរកឃើញរបស់គាត់អានឹងតាមអ្វីដែលខ្ញុំបានពិនិត្យមើលគ្រប់ឯកសារដែលធ្វើការសិក្សាស្រាវជ្រាវតាក់ទងនឹងបញ្ហាផែនការក 5ហ្នឹងណាបាទមានដឹងថាចំនួនប៉ុតប្រកបនៃប្រជាពលរដ្ឋហ្នឹងបានស្លាប់ប្រមាណអ្នកដែរនៅក្នុងផែនការក 5ហ្នឹងបាទចំពោះស្ថិតិនេះគឺមានការខ្ញុំមិនមានការជាការស្រង់ស្ថិតិដោយខ្លួនឯងទេខ្ញុំធ្វើការសិក្សាស្រាវជ្រាវនេះ ពឹងផ្អែកទៅលើអ្នកសិក្សាស្រាវជ្រាវមុនហើយស្ថិតិហាក់ដូចជាមានការខុសគ្នាប៉ុន្តែចំពោះខ្ញុំចង់បន្ថែមតិចដែរចំពោះជំងឺលំកាត់ផ្សេងៗដែលក្រោយពីការចូលរួមក 5ហ្នឹងបើតាមខ្ញុំសម្ភាសជាមួយនឹងថ្នាក់ដឹកនាំមូលដ្ឋានរហូតដល់ថ្នាក់ស្រុករហូតដល់ថ្នាក់ខេត្តទៀតកាលនោះខ្ញុំបានទៅសម្ភាសហើយ
ក៏ថានៅពេលដែលអ្នកដែលមានជំងឺនឹងកាត់ត្រឡប់មកវិញហ្នឹងភាគច្រើនគឺអញ្ញាធម៌មូលដ្ឋានហ្នឹងគាត់ហាក់ដូចជាបានជួយឧបត្ថម្ភជាថ្នាំសង្កូវឬក៏ស្បៀងដើម្បីជួយធ្វើម៉េចឲ្យអ្នកជួយព្យាបាលជំងឺអ្នកទាំងអស់ហ្នឹងវាមានកត្តាអញ្ចឹងដែរបាទលោកបានជួបសម្ភាសជាមួយនឹង អតីតមេមជាការខ្មែរក្រហមដែលគិតថាតើផែនការក៏5ដែលក៏សាងរនាំងព្រំដែននឹងតើបង្កជាឧបសគ្គយ៉ាងណាចំពោះគាត់គាត់យល់ថាអារនាំងព្រំដែននឹងគឺវាជាការធ្វើឲ្យក្រុមជាពិសេសក្រុមខ្មែរក្រហមមានការព្រួយបារម្ភដែរ ពីព្រោះលើកមុនធ្លាប់ធ្វើដំណើរទៅចេញចូលយ៉ាងស្រួលប៉ុន្តែដោយសារតែមានរបងហ្នឹងទៅវាពិបាកទៅតែមានមិនថាទៅមកទៅណាមានតែច្រកមួយអីអញ្ចឹងទៅអញ្ចឹងវាកាត់បន្ថយនៃការធ្វើដំណើរប៉ុន្តែគាត់គិតថាផែនការក៏5នេះក៏វាជួយសម្រួលដល់កងទ័ពសាធារណរដ្ឋប្រជាជនកម្ពុជាដែលមានការគ្រប់គ្រងពីវៀតណាមហ្នឹងបានមានឱកាសវាយ កម្មកម្មមូលដ្ឋានកងទ័ពរបស់ក្រមអ្នកតស៊ូនឹងបានចំណែកប៉ុន្តែមានមួយចំណែកស្ទើរតែទាំងអស់ហើយប៉ុន្តែក្រមមេបញ្ជាគណៈកម្មការក្រហមម្នាក់ហ្នឹងឥឡូវនេះគាត់មានឋានន្តរៈធំដែរនៅក្នុងជួរកងទ័ពយើងគាត់ថាដោយសារតែផែនការក៏5នឹងហើយដែលផែនការវាយកំទេចរដូវក្តៅនឹងហើយដែលធ្វើឲ្យក្រម ដោយថាទាហានខ្មែរក្រហមទាហានចនាតស៊ូនឹងហាក់ដូចជាជ្រៀតខ្លួនចូលមកជ្រៅទៅក្នុងប្រទេសទៅវិញទោះបីវាបែកខ្ញែកណាស់ប៉ុន្តែវាជ្រៀតបែកសាច់ពេញប្រទេសដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកបណ្ឌិតលីសុខៀងនាយកមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាបាទព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ ដែលស្ថានភាពជាមួយនឹងបណ្ដាញព័ត៌មានបារាំងដើម្បីទប់ស្កាត់នៅការរីកសាយភាយនៃព័ត៌មានខ្លាំងខ្លាយឬដែលយើងហៅថា fake news នោះដូច្នេះតើ Facebook មានវិធីនានាយ៉ាងដូចម្ដេចដើម្បីទប់ស្កាត់ព័ត៌មានខ្លាំងខ្លាយទាំងអស់នេះបាទសព្វថ្ងៃក៏មកគេបានរិះគន់ Facebook ច្រើនណាស់ថាមិនបានធ្វើអ្វីសោះមិនបានចាត់វិធានការទប់ស្កាត់ការរីកសាយភាយព័ត៌មានខ្លាំងខ្លាយទាំងអស់នេះទោះទៅជាឆ្លើយតបមកវិញថានយោបាយរបស់
ពីសេះមួយប្រាប់ឲ្យប្រុងប្រយ័ត្នភ្ជាប់ជាមួយនឹងព័ត៌មាននោះពេលដែលអ្នកប្រើប្រាស់ចង់ចុចឡាយឬក៏ចែកចាយវាសារនោះនឹងលោតចេញមកប្រាប់ថាព័ត៌មាននេះត្រូវបានគេផ្ដល់ដំណឹងថាជាព័ត៌មានក្លែងក្លាយទេតាមពិតវិធានការនេះត្រូវបាន Facebook ដាក់ឲ្យប្រើប្រាស់រួចទៅហើយនៅសាលារដ្ឋអាមេរិកនៅបារាំងឬក៏នៅកម្ពុជាយើងនោះទីពិសេសហើយវាក៏តាក់ទងទៅដល់បណ្ដាញគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតទាំងអស់
បាទសព្វជាការពិតមិនមែនមានតែ Facebook មួយទេដែលមានទូរទស្សន៍ទូបស្កាត់ការរិះសាយភេកនេះព័ត៌មានខ្លាំងៗទាំងនេះអ្នកដែលពាក់ព័ន្ធមួយទៀតនឹងគឺ ក្រុមរងនេះឈ្មោះថា Crosscheck ចុះផ្សាយលើគេហទំព័រ ពីអង់គ្លេសបានបញ្ជាឲ្យមានការស៊ើបអង្កេតធំមួយដើម្បីធ្វើរបាយការណ៍ស្ដីពីផលប៉ះពាល់នៃ បាទសព្វណ្ណរឿងការពីសិទ្ធិសេរីភាពនៃការបញ្ចេញមតិនេះហើយដែលកន្លងមកក្រុមហ៊ុនធំៗដូចជា Google, Facebook ឬក៏ Twitter ជាដើមបានយកមកជាសំអាងដើម្បីមិនធ្វើអ្វីសោះក៏ប៉ុន្តែចរាចរណ៍ព័ត៌មានមិនពិតការប្រឌិតបង្កើតពាក្យចចាមអារ៉ាមគឺវាមិនមែនជាការអនុវត្តសិទ្ធិបញ្ចេញមតិដោយស្របច្បាប់នោះទេតែផ្ទុយទៅវិញគឺគេធ្វើវាដោយចេតនាអាក្រក់ណាមួយហើយដែលវាជះឥទ្ធិពលអាក្រក់ទៅលើមតិសាធារណៈតើយើងគួរបន្តឲ្យប
ជីវីមិនផ្ដល់ផលច្រើនភ្លាមៗក៏ដោយតែវាគ្រាន់បើជាជាងគ្មានដែនសុភ័ណ្ឌការទទួលបានព័ត៌មានគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋម្នាក់ៗតែមិនមែនទទួលព័ត៌មានបាត់ណាបាត់ណីគឺយើងត្រូវការទទួលព័ត៌មានពិតប្រាកដមិនមែនជាព័ត៌មានក្លែងក្លាយដោយយើងនឹងស្រាប់ហើយថាគឺព័ត៌មានក្លែងក្លាយព័ត៌មានពិតបំផុសបំផុលធ្វើឲ្យមនុស្សផ្អើលដើម្បីទាញយកផលប្រយោជន៍មិនថាសេដ្ឋកិច្ចឬក៏ប្រយោជន៍នយោបាយកំពុង
ដាក់វិជ្ជបរិញ្ញាបត្រ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក
ចាំវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលអ៊ីបួយសម្រាប់ព្យាបាលឈឺចុកចាប់នឹងហាមខ្លាំងដូចជាហាមធ្មេញក្រចិញ្កេះនិងក្រចក ថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនោះមកគេ សាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS បតយកាកសិកម្មជាដង្ហើមពលរដ្ឋខ្មែរប៉ុន្តែកសិផលខ្មែរថោកគ្មានទីផ្សារពិតប្រាកដមិនសូវមានបច្ចេកទេសដាំដុះនឹងការកែច្នៃលោកយ៉ាងសង្កុមាអតីតប្រធានអង្គការសេដាដែលបានអប់រំកសិករដាំដុះបែបធម្មជាតិនិយាយថាការកែច្នៃកសិផលគឺជារឿងសំខាន់នៅក្នុងការលើកកម្ពស់ជីវភាពកសិករប៉ុន្តែបើស្រុកទេសអ្នកនយោបាយចេះតែឆ្លុះគ្នាបែបបច្ចុប្បន្ននេះឧស្សាហកម្មកសិកម្មនៅកម្ពុជាទំនងដើរទៅមុខមិនលឿននោះទេ តើនេះសូមអញ្ជើញស្ដាប់បទយកការរបស់អឹមណាវិនទីផ្សារសហគមន៍កសិផលធម្មជាតិដែលគេស្គាល់ថាជាទីផ្សាររបស់អង្គការសេដាដែលល្បីខាងបង្រៀនកសិករឲ្យចេះដាំដុះដាំបន្លែដាំស្រូវចិញ្ចឹមសត្វបែបធម្មជាតិជាទីផ្សារលោកកសិផលមួយកន្លែងដែលកំពុងពេញនិយមលោកយ៉ងសង្កុមាអតីតប្រធានអង្គការសេដាលោកបានស្ថិតនៅក្នុងទីផ្សារមួយ របស់អង្គការសេដានេះជាមួយខ្ញុំនៅក្នុងតំបន់ទូកើកក្នុងរាជធានីភ្នំពេញនេះលោកបានរៀបរាប់ប្រាប់យើងអំពីកសិផលរបស់កសិករមួយចំនួនដែលបានកែច្នៃវិចខ្ចប់ដាក់លក់នៅក្នុងផ្សារសេដានេះយើងមានជាដូចជាទឹកល្ពៅទឹកសណ្ដែកយើងមានទឹកប្រទាលកន្ទុយល្ពៅយើងមានទឹករូសែលជូរលមមនេះ យើងមានទឹកស្លឹកតើយបាទយើងមានទឹកទឹកកាយឆ្នៃមានជាទឹកម្ទេសមានជាសៀងបាទហើយយើងមានជាចេកឆាបបាទមានជាឆៃប៉ោមានជាត្រីងៀតអីជាដើមណាលក្ខណៈចឹងវាមានជាពងទាប្រៃយើងវាមានច្រើនបាទមានច្រើនមុខបាទនៅមានមួយមុខទៀតនោះគឺទឹកថ្នោតផ្អែមបែបធម្មជាតិទឹកថ្នោតដែលកសិករឡើងថ្នោតគៀបយកទឹក មកធ្វើជាស្ករមកធ្វើជាទឹកថ្នោតជូរនេះបើតាមទម្លាប់របស់ពួកគាត់ក៏ប៉ុន្តែបច្ចុប្បន្ននេះត្រូវបានទីផ្សារសហគមន៍កសិផលធម្មជាតិកែច្នៃច្រកដបដាក់ក្នុងទូទឹកកកឲ្យត្រជាក់ហើយលក់នៅក្នុងតម្លៃ1ដបតូច1តម្លៃ3000រៀលបរិវត្តនៅក្នុងទីក្រុងមួយចំនួនដែលកម្រទទួលទានទឹកថ្នោតផ្អែមបែបធម្មជាតិនោះបានកំពុងគាំទ្រដល់ការកែច្នៃទឹកថ្នោត នេះយ៉ាងខ្លាំងយើងធ្វើពីទឹកថ្នោតពីខេត្តតាកែវយើងឈ្រក់វាជាដបយកមកទុកឲ្យយូរបាន3-4ថ្ងៃអញ្ចឹងណាដើម្បីឲ្យពូទឹកថ្នោតវាឆាប់ខូចអញ្ចឹងយើងធ្វើម៉េចឲ្យបាន3-4ថ្ងៃទឹកថ្នោតវានៅល្អស្រស់ល្អផ្អែមល្អហើយការកែច្នៃគឺសាមញ្ញទេយើងទឹកថ្នោតដែលត្រងឲ្យស្រស់ស្អាតយើងយកដាំវាពុះហើយបន្ទាប់មកបានយើងទុកឲ្យវាត្រជាក់ ចាក់ឲ្យបានយើងឆក់ដល់ទឹកបាននៅមួយថ្ងៃឡើងជូរបាទបាទអញ្ចឹងទឹកថ្នោតនឹងក៏ជាប្រភេទផលិតផលមួយយើងឃើញជាជនយើងអ្នកមកភពយើងនៅទីក្រុងដូចគាំទ្រច្រើនហើយប្រសិនក្នុងដំណើរការបានច្រើនយើងចង់ពង្រីកឲ្យជីវកម្មឡើងថ្នោតនឹងវារីកចម្រើនឡើងវិញបាទការកែច្នៃបន្តិចបានធ្វើឲ្យទឹកថ្នោតដែលមានរសជាតិឆ្ងាញ់ស្រាប់ពីធម្មជាតិទៅឲ្យនោះលោកក្នុងតម្លៃខ្ពស់បើគេទៅទិញទឹកថ្នោតជាមួយនឹងអ្នក
นี่จะดำไลในการกายชนายระบบกสิพอลหรือกสิกอกูตายอนุวัตการกายชนายในการวิจจอบอบานละอครุบครุบเนี่ยทำไปเลือกกัมปูดำไลหนึ่งคนเพียบระบบกสิพอลคลุนบ่าคือที่มวยกอดดังเยอะตนาแถวเทือกเขาไอที่เพียบกอดลุ่นเอามูลฐานกอดเทือกหนาจูเอาไอลุ่นมันติดจุ้ยให้ไปทำไลเถ้าเรายังยอมมองที่ครองคือทำไลทลายยังเรารู้จักการเลือกเป็นจัดละก่อนมวยนะแต่เพราะอันนี้แบบเถ้าการดำตุนท้องไม่ผูกเวทเธอเชี่ยแหลกนะ โตโตจีแล้วนะนาดฟูซาเวียมตอนเยสะเครือทมนมนะวันสำคัญเนี่ยเถ้าการเนอจำได้แจกเจสมานยมันตีกี้เถ้าเจนเอารบสตองนาเนอนามัยมันจะล้วนนะนะพวกยังเธอให้ยังเหมือนเธอมันทำอะไรสำหรับพูนไอ้สำหรับตอนนั้นเราเตยเกี่ยวแต่บอกพบอันยัง
ក៏មិនដែរបើវាពង្រីកវាទៅធំនំជាលក្ខណៈផលិតកម្មធំនំមិននឹងវារឿងមួយទៀតណាលោកយងសង្កត់ម៉ាអ្នកឯកទេសខាងកសិកម្មដែលមានបទពិសោធន៍ច្រើនឆ្នាំក្នុងការជំរុញវិស័យកសិកម្មនៅកម្ពុជាតាមរយៈសកម្មភាពអង្គការក្រៅរដ្ឋាភិបាលឈ្មោះសាសេដានោះលោកថាការកែច្នៃកសិផលនេះមានសារៈសំខាន់ណាស់ក្នុងការលើកកម្ពស់ជីវភាពកសិករលើកកម្ពស់ជីវភាពដោយសារតែការកែច្នៃកសិផលនេះធ្វើឲ្យផលកសិកម្មទុកបានយូរលោកបានថ្លៃ ជីវៀងការខូចហើយបោះចោលដោយឥតប្រយោជន៍ជាពិសេសការកែច្នៃនេះអាចផ្ដល់ការងារដល់កសិករផងបន្ទាប់ពីការចុះដាំដុះហើយនោះដូចខ្ញុំបញ្ជាក់អញ្ចឹងគឺការកែច្នៃផលិតផលកសិកម្មហ្នឹងវាមានតម្រូវការការងារដ៏ច្រើនក្នុងស្រុកណាបាទហើយសិប្បកម្មកែច្នៃយើងមានយើងគេហៅយើងធ្វើជាសិប្បកម្មចេកឆាបមួយនៅស្រុកបរសៃហ្នឹងណាបើកើតការងារបានច្រើនណាបានមកភី30ម្នាក់គ្រួសារក្នុងហ្នឹង អញ្ចឹងវាចូលរួមបង្កើតនៅការងារច្រើនហើយដើម្បីដែលយើងចំណាក់ស្រុកកន្លងមកហ្នឹងគឺសង្ការយើងគឺធ្វើការសុខទេធ្វើការក្នុងកសិកម្មកសិកម្មកែច្នៃនាំចូលមកវិញគេហ្នឹងអញ្ចឹងខ្ញុំគិតថាវាមានសក្តានុពលខ្ពស់សម្រាប់កើតការងារជាការកត់សម្គាល់ជាទម្លាប់របស់កសិករនៅកម្ពុជាមួយចំនួននៅពេលដែលធ្វើស្រែចប់ហើយពួកគាត់បាននាំគ្នាធ្វើចំណាក់ស្រុក ដោយសារតែនៅក្នុងសហគមន៍គ្មានការងារធ្វើការចាក់ចែងពីភូមិទៅរកការងារធ្វើនៅក្នុងទីក្រុងនៅក្នុងប្រទេសឬការធ្វើចំណាក់ស្រុកទៅក្រៅប្រទេសដែលអាចបង្កឲ្យមានគ្រោះអាសន្នច្រើនជាងផលចំណេញនោះហើយមិនខុសពីលោកយ៉ងសង្កូម៉ាលើកឡើងពីមុននេះទេការធ្វើចំណាក់ស្រុករបស់កសិករខ្មែរទៅប្រទេសគេភាគច្រើនពួកគាត់ទៅបម្រើការងារនៅខាងកសិកម្មនេះ ដោយដំណើរការមិនដឹងថារដ្ឋាភិបាលមានឧបសគ្គឬកំពុងកិត្តគូយ៉ាងណានោះទេក៏ប៉ុន្តែសម្រាប់អ្នកជំនាញដើម្បីសម្រេចការងារនេះបានគឺរដ្ឋាភិបាលនិងកសិករត្រូវធ្វើការរួមគ្នាដោយមិនអាចអត់ខាងណាបាននោះទេលោកយងសង្កូម៉ាបញ្ជាក់នៅក្នុងចំណុចនេះទីមួយយើងចង់ឃើញមានសិប្បកម្មកែច្នៃរីកចម្រើនយើងចង់ឃើញមានសហគមន៍តូចៗណាដែលមានការបើកមានដំណើរការប៉ុន្តែអានោះដើម្បីដំណើរការបានច្រើនវាទាមទារឲ្យ គាត់មានចំណេះមានជំនាញហើយនឹងមានគោលនយោបាយមួយចំនួនគ្រប់គ្រងរួមផ្សំនឹងគោលនយោបាយពន្ធដារផងថាឲ្យគាត់ធ្វើជំនួយនឹងថាប្រមាណឆ្នាំអីចឹងមិនយកពន្ធយកដាមិនយកអីចឹងគាត់គាត់បានចំណេះឲ្យសំរុំមានគោលនយោបាយជួយថាឲ្យមានជាតុនណាជួនចៃដែលមានអត្រាកាក់ប្រាក់ទាបដើម្បីឲ្យគេយកទៅធ្វើជាសហគមន៍កែច្នៃហ្នឹងជួយគ្រប់គ្រងទៅលើការពិនិត្យទៅលើស្តង់ដា មកតើតើនៅរឿងអនាម័យតើតើសុខភាពអីចឹងណាហើយខ្ញុំនឹងក៏ជួយលើកដំណើរចប់ផ្សាយឲ្យបន្ថែមណាដើម្បីឲ្យជាប្រវត្តិខ្មែរនឹងងាកមកគ្រប់គ្រងផលិតផលផលក្នុងស្រុកអីចឹងជួយគ្រប់គ្រងតាំងពីការតាំងពីពណ៌ផ្សេងៗណាដើម្បីលើកតម្កើងអានឹងហើយមួយទៀតដូចជាការគ្រប់គ្រងដល់ការស្រាវជ្រាវនិងការអភិវឌ្ឍចែកទេ ដើម្បីយកមកឲ្យកែច្នៃឲ្យបានសមស្របមានបង្មើថាតើអង្គការសេដ្ឋឬទីផ្សារសហគមន៍កសិផលធម្មជាតិបានធ្វើអ្វីកន្លងមកក្នុងការជំរុញការកែច្នៃនៅក្នុងកម្រិតទាបសម្រាប់កសិផលខ្មែរនេះវិញលោកយ៉ងសង្កូម៉ាបានអត់សំណើចនិងបានឆ្លើយនៅសំណួរនេះថាអូតូចណាស់យើងគ្រាន់ធ្វើតិចតួចខ្ញុំអាចហ៊ានថាដល់ប្រហែល100ណាប៉ុន្តែគ្រាន់តែបើយើងគិតជាចំនួនកសិករ ដែលគាត់ចូលរួមក្នុងការផលិតខ្ញុំអត់និយាយកែច្នៃណាក្នុងការផលិតដើម្បីគុតគង់មកទីផ្សារដូចផលសរីរាងតែម្ដងហ្នឹងគឺគង់ប្រហែលជា 3,000 នាក់អីទេទូទាំងប្រទេសមកអញ្ចឹងវាកសិករនៅស្រុកខ្មែរវាជាង2 លាន មកអញ្ចឹង 3,000 នាក់វាតិចហ្នឹងមកចំនួនតិចមែនទេលោកយ៉ងសង្កូម៉ាដែលកំពុងធ្វើនយោបាយជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានផងនោះលោកបានមើលឃើញថាបើស្ថានភាពប្រជាជាតិ នៅតែវឹកវើរឿងតូចតាចំនួនគណៈបកនយោបាយចង់បំបត្តិអ្នកនេះចង់ទុកអ្នកនោះដូចជាពេលបច្ចុប្បន្ននេះវិស័យកសិកម្មពិសេសការជំរុញឧស្សាហកម្មកសិផលដែលជាកត្តាជំរុញសេដ្ឋកិច្ចជាតិនិងសេដ្ឋកិច្ចប្រជាកសិករនោះទំនងជាត្រូវចំណាយពេលយូរទៀតទម្រាំដើរដោយប្រទេសជិតខាងដើរដោយប្រទេសថៃប្រទេសវៀតណាមនិងប្រទេសបច្ចុប្បន្ននេះនោះ
ជាបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មាន២ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណរូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉